សូមស្វាគមន៍លោកអ្នកនាងមិញស្ដាប់ជាទីមេត្រីនេះជាបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ CMN ដែលចេញពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកលំដាប់តទៅនេះខ្ញុំនៅសារឹមអ្នកស្រីនឹងទុំនិងសហការីរបស់យើងខ្ញុំដតីទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអាទិត្យទី12ខែកុម្ភៈគ្រិស្តសករាជ2560 ចលនានេះមនស្សដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះរួមមានអំពីមេដឹកនាំបកប្រឆាំងលោកសំរាំងស៊ីលាលែងពីតំណែងក្រោយបកកាត់អំណាចប៉ុនប៉ងបិទផ្លូវនយោបាយប្រធានគណៈបកសង្គ្រោះជាតិលោកសំរាំងស៊ីថាតុលាការអាមេរិកសម្រេចទទួលពាក្យបណ្ដឹងករណីឃាតកម្មលោកបណ្ឌិតកែមលី កម្មករក្នុងវិស័យកាត់ដេរទទួលបានរបបសន្តិសុខសង្គមថែទាំសុខភាពរួមជាមួយនិងដំណឹងសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លោកប្រឹកថ្ងៃអាទិត្យនេះដែរយើងខ្ញុំនឹងមានសេចក្តីរាយការណ៍និងបទវិភាកថ្មីៗសំខាន់ពីរទៀតទីមួយផ្ដោតអំពីហ៊ុនសែនប្រធានបកកណ្ដាលអំណាចនិងជានាយករដ្ឋមន្ត្រីរងការចាប់ថាកំពុងបន្តប្រើគ្រប់មធ្យោបាយដើម្បីកំចាត់គណៈបកសង្គ្រោះជាតិនិងចង់ក្តោបក្តាប់កែប្រែលទ្ធផលនៃការបោះឆ្នោតជាតិនៅឆ្នាំ2016អោយខាន់តែបាន លោកអនុបណ្ឌិតសេងសុផុនមានព័ត៌មានសំខាន់ៗវិភាកជូនជ្រាបអំពីបញ្ហានេះ ទី2ក៏ថ្មីដែរស្ដីអំពីអេសីលីកំពីដារកអ្នកមានបុណ្យតើមានអត្ថន័យយ៉ាងម៉េចចំពោះស្ថានភាពនយោបាយខ្មែរនៅកម្ពុជាបច្ចុប្បន្នប្រដេចគុណបណ្ឌិតហុកសវណ្ណមានធារៈដេកាបញ្យលបុព្វពុស្ដាដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះទៅតាមលំដាប់ដោយមេត្រី កិច្ចចាប់ផ្ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអាទិត្យនេះនាងខ្ញុំសោមាសូមជូនខ្លឹមសារព្រឹត្តិការណ៍ទៅតាមលំដាប់ដូចតទៅ មេដឹកនាំគណៈបកប្រឆាំងលោកសំរាំងស៊ីបានប្រកាសលាលែងពីដំណែងជាប្រធានគណៈបកសង្គ្រោះជាតិកាលពីរសៀលថ្ងៃទី11ខែកុម្ភៈឆ្នាំ2017តែជាង10ថ្ងៃក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញទៅរដ្ឋសភាឲ្យពិចារណាកែមាត្រាមួយចំនួននៃច្បាប់គណៈបកនយោបាយដែលជាការប៉ុនប៉ងដើម្បីរាំងខ្ទប់ផ្លូវនយោបាយរបស់មេដឹកនាំបកប្រឆាំងរូបនេះ ក្នុងលិខិតផ្ញើពីទីក្រុងប៉ារីសទៅគណៈកម្មាធិការអចិន្ត្រៃយ៍និងគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិកាលពីរសៀលថ្ងៃដដែលនោះលោកសំរាំងស៊ីបានប្រាប់ថាលោកលាលែងពីដំណែងគណៈបកនិងពីសមាជិកសភាគណៈបកសង្គ្រោះជាតិចាប់ពីថ្ងៃនេះតទៅតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានមានប្រសាសន៍ថាលោកសំរាំងស៊ីពិតជាបានដាក់លិខិតលាលែងពីដំណែងជាប្រធានគណៈបកប្រឆាំងពិតប្រាកដមែនជំវិញមូលហេតុជាក់លាក់ន
ដែលត្រូវនឹងថ្ងៃឲ្យសួរលោកសំរងស៊ីនេះត្រូវបានគេមើលឃើញថាកើតឡើងដល់មួយថ្ងៃក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញទៅរដ្ឋសភាកែមាត្រាខ្លះនៃច្បាប់គណៈបកនយោបាយដោយថាដើម្បីកុំឲ្យមេបក ដែលត្រូវបានតឡាការកាត់ឲ្យមានទោសនោះអាចឈរធ្វើជាប្រធានគណៈបកតទៅទៀតការស្នើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យកែមាត្រាខ្លះនៅក្នុងច្បាប់គណៈបកនយោបាយនេះត្រូវបានគេជឿថាគឺជាការប៉ុនប៉ងថ្មីបំផុតរបស់គណៈបកកណ្ដាលដើម្បីបិទផ្លូវនយោបាយរបស់លោកសំរងស៊ីខណៈដែលកម្ពុជាក៏នឹងរៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងឆ្នាំ2017និងការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខ វត្តជុសៀមមិនជាសម្លេងអ្នកជាតិនិយមលោកសំរងស៊ីបានអះអាងថាតុលាការសហរដ្ឋអាមេរិកបានសម្រេចទទួលពាក្យបណ្ដឹងរបស់លោកករណីទាមទារឲ្យក្រុមហ៊ុនជីវរុនដែលជាម្ចាស់ស្ថានីយ៍ប្រេងឥន្ធនៈកាលតិចនៅកម្ពុជាបង្ហាញវីដេអូកាមេរ៉ាសវត្ថិភាពអំពីឃាតកម្មលោកបណ្ឌិតកែមលី តាមមន្ត្រីរងពាក្យរដ្ឋាភិបាលថាការបញ្ចេញវីដេអូកាមេរ៉ាសវត្ថិភាពករណីលោកបណ្ឌិតកែមលីគឺស្ថិតនៅលើដៃរបស់តុលាការកម្ពុជាមិនស្ថិតទៅលើក្រុមហ៊ុនជីវរុននោះឡើយលោកបណ្ឌិតកែមលីអ្នកវិភាគបញ្ហាសង្គមដ៏ល្បីល្បាញត្រូវបានគិតកក
ការបិទថ្ងៃទី10ខែកក្កដាឆ្នាំ2016 លោកសំរៀងស៊ីបានបញ្ជាក់ថាតុលាការអាមេរិកយល់ឃើញថាបណ្ដឹងរបស់លោកនេះទាក់ទងទៅនឹងក្តីក្តាំងពីផ្សេងគ្នាគឺបណ្ដឹងរបស់លោកហ៊ុនសែនដែលប្តឹងលោកពីបទបរិហាគេនៅតុលាការប្រទេសកម្ពុជា ក្រោយពីលោកចោទលោកហ៊ុនសែនថានៅពីក្រោយនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីនិងបណ្ដឹងរបស់ប្រជាពលរដ្ឋខ្មែរមួយចំនួនមានទាំងរូបលោកផងដែរដែលប្តឹងពីលោកហ៊ុនសែនចំពោះមុខតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ពីសំណុំរឿងអ្វីឡើយជំនវិញករណីនេះអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកផៃស៊ីផានបានអះអាងថាការទាមទាររបស់លោកសំរៀងស៊ីឲ្យបញ្ចេញវីដេអូកាមេរ៉ាសុវត្ថិភាពអំពីឃាតកម្មលោកបណ្ឌិតកែមលីគឺមិនស្ថិតនៅលើក្រុមហ៊ុនឈីវរ៉ុនដែលជាម្ចាស់ស្ថានីយ៍ប្រេងឥន្ធនៈកាលតិចនៅកម្ពុជាឡើយតែលោកថាការបង្ហាញវីដេអូនេះគឺស្ថិតនៅលើតុលាការកម្ពុជាប៉ុណ្ណោះចំណែកករណីលោកសំរៀងស៊ីប្តឹងលោកហ៊ុនសែ
ដែលត្រូវនឹងថ្ងៃនេះលោកហ៊ុនសែនថាមិនអាចទៅរួចឡើយសូមជម្រាបតែថានៅក្នុងសំណុំរឿងលោកបណ្ឌិតកានលៃឆ្លាតដំបូរីធានីភ្នំពេញនិងបាវសាវនាការលើកនសងសាយឈ្មោះជុំសំឡាប់នៅថ្ងៃទី 1 ខែមីនាឆ្នាំ 2017 កម្មកកម្មការនីនៅក្នុងវិស័យវិញ្ញាណភ័ណ្ឌកាត់ដេរនៅកម្ពុជាបានទទួលរបបសន្តិសុខសង្គមថែទាំសុខភាពចំនួន 6ប្រភេទសេវាសុខភាពនៃរបបសន្តិសុខសង្គមរួមមានសេវាចាក់វ៉ាក់សាំងការពារជំងឺឆ្កែឆ្កួតសរោមប្រឆាំងជំងឺឆ្កែឆ្កួតប្រឆាំងជំងឺតេតាណូសរោមប្រឆាំងពោះពោះសេវាពិនិត្យព្យាបាលនិងរោគជំងឺពកកនិងការព្យាបាលជំងឺហារីនេះបើតាមសេចក្តីប្រកាសរបស់ក្រសួងកាងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈដែលបានចេញផ្សព្
ចំណែកកម្មកកម្មការនីបងវិភាគទានថែទាំសុខភាពប្រមាណ6000រៀលទៅ7000រៀលក្នុងមួយខែតាមសេចក្តីប្រកាសព័ត៌មានដដែលកម្មកកម្មការនីអាចប្រើប្រាស់សេវាថែទាំសុខភាពគឺផ្ដល់ដោយសុខាភិបាលសាធារណៈឬវិទ្យាស្ថានសាធារណៈដោយទូទាត់ថ្លៃសេវាសុខភាពបន្ទុករបស់បេឡាជាតិរបស់សន្តិសុខសង្គម បាទយោងតាមកិច្ចព្រមព្រៀងមូលដ្ឋានសុខាភិបាលទូទាំងប្រទេសចំនួន780រួមមានមន្ទីរពេទ្យថ្នាក់ជាតិចំនួន3មន្ទីរពេទ្យបង្អែកចំនួន100និង600បែបមណ្ឌលសុខភាពបាទតាមសេចក្តីប្រកាសនេះបេឡាជារបបសន្តិសុខសង្គមនឹងចាប់ផ្ដើមអនុវត្តសេវាថែទាំសុខភាពលើដំបូងចំពោះរោងចក្រសហគ្រាសនៅខេត្តកណ្ដាលខេត្តកំពង់ស្ពឺនិងរាជធានីភ្នំពេញហើយបេឡាជាតិនិងពង្រីកសេវាថែទាំសុខភាពទូទាំងប្រទេសនៅក្នុងឆ្នាំ2015 បាទយោងតាមអនុក្រឹត្យចុះកាលពីថ្ងៃទី6ខែមករាឆ្នាំ2015ស្ដីពីការបង្កើតរបបសន្តិសុខសង្គមបានបញ្ជាក់ថាជនទាំងឡាយណាដែលស្ថិតនៅក្រោមបទបញ្ញត្តិច្បាប់ស្ដីពីការងារនិងកំណត់អត្តសញ្ញាណកម្មករនិយោជិតឡើងវិញដោយផ្ដោតលើវិស័យកាត់ដេរនិងផលិតស្បែកជើងមានសមាជិកចំនួន660000នាក់ សហគ្រាសចំនួន335ជាប់វិភាគទានក្នុងនោះសហគ្រាសបងវិភាគទាន312ដោយមានកម្មករនិយោជិតជិត28000នាក់ទទួលបានវិភាគទានជាង16000លានរៀល ចូលលោកអ្នកនាងមកអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់សំខាន់នៅព្រឹកព្រលឹមថ្ងៃនេះដែលរីកាជូននៅនាងខ្ញុំសោមាសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ វិទ្យុ CMN បំរើប្រជាជាតិខ្មែរ
ដែលត្រូវនឹងថ្ងៃនៅវិទ្យុ CMN ទើបបានបញ្ចប់អំបញ្ញមិញនេះក្តីក៏យើងខ្ញុំនៅមានបទយកការទីទៀតដែលនឹងផ្សាយជូននាពេលបន្តិចទៀតនេះ ឆ្លាតខ្នងឱកាសនេះយើងខ្ញុំជាក្រុមស្ម័គ្រចិត្តនៃវិទ្យុ CMN សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់នៅគ្រប់ទិសទីដែលនៅតែបន្តការគាំទ្រវិលមកតាមដានស្ដាប់កម្មវិធីផ្សាយប្រចាំថ្ងៃនៃវិទ្យុ CMN បាទទោះបីជាក្នុងអំឡុងពេល 1 សប្ដាកន្លងមកយើងខ្ញុំមានភាពយឺតយ៉ាវខ្លាំងក្នុងការចេញផ្សាយឲ្យបានទៀងទាត់តាមលំដាប់នៃថ្ងៃនីមួយៗដើម្បីឲ្យលោកអ្ន
ក្នុងប្រទេសកម្ពុជានិងនៅឯបរទេសក្តីយើងខ្ញុំសូមជម្រាបជូនថាបើទោះបីជាយើងខ្ញុំម្នាក់ម្នាក់ឬទាំងអស់គ្នារងបញ្ហាលំបាកលំបិនខ្លាំងទាំងក្នុងជីវភាពគ្រួសារឬក្នុងការបំពេញបេសកកម្មស្វែងរកព័ត៌មានពិតដើម្បីយកមកផ្សាយជូនលោកអ្នកនាងអត់បានជ្រាបយ៉ាងណាក៏ដោយក៏យើងខ្ញុំនៅតែបន្តការប្តេជ្ញាចិត្តខ្ពស់ នៅតែបន្តកិច្ចសាមគ្គីរួមគ្នាជានិច្ចក្នុងការបំពេញកិច្ចការស្ម័គ្រចិត្តបម្រើវត្ថុសៀមអិនតទៅទៀតឲ្យបានកាន់តែប្រសើរព្រោះថាបច្ចុប្បន្នប្រជាពលរដ្ឋខ្មែរពិសេសខ្មែរនៅក្នុងស្រុកកំពុងស្រេកឃ្លានខ្លាំងណាស់នៅព័ត៌មានពិតដែលព័ត៌មានពិតភាគច្រើនដែលសំខាន់ចំពោះអាយុជីវិតនៃប្រជាជាតិខ្មែរនៅតែបន្តរងការបំបិតរងការគៀបសង្កត់រងការផ្សាយបន្លំ ខ្មែរអ្នកជំនាញយងភាកច្រើននៅតែបន្តរងការគម្រាមកំហែងរងការចាប់ប្រកាន់ចាប់ដាក់គុកនិងរងការបាញ់សម្លាប់ព័ត៌មានពិតទាំងនោះហើយគឺជាព័ត៌មាននិងកម្មវិធីប្រចាំសប្តាហ៍ដែលវិទ្យុ CMN គ្រោងនឹងរៀបចំចេញផ្សាយជាបន្តបន្ទាប់នៃនាទីប្រចាំសប្តាហ៍ថ្មីៗបន្ថែមទៀតពិសេសចាប់ពីឆ្នាំបោះឆ្នោតពី2018ទៅដល់ឆ្នាំ2018ហើយដែលលោកអ្នកនាងមិនសូវបានលឺនៅតាមប្រព័ន្ធផ្សព្វផ្សាយនានាជាទូទៅនោះដូចជា ព័ត៌មានលម្អិតអំពីរបាយការណ៍របស់អង្គការGlobal Witness ស្តីអំពីសាជីវកម្មរបស់ត្រកូលហ៊ុនគឺហ៊ុនសែននិងញាតិថៅទាំងប្រាំពីសន្តានរបស់លោករួមទាំងបពុធៈដឹកនាំជាន់ខ្ពស់របស់លោកដែលរងការចាប់ថាបានយកសេដ្ឋកិច្ចរបស់ប្រទេសជាតិកម្ពុជាទាំងមូលមកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនហើយបំរើគោលនយោបាយបរទេសក្នុងការពង្រីកអំណាចសេដ្ឋកិច្ចនិងទឹកដី យើងខ្ញុំមានវាគ្មិនសំខាន់ដែលហ៊ានធ្វើបទវិភាកដែលឥតសំចៃមាត់នឹងចូលរួមពិចារណាវែងញែកលើប្រធានបទនេះជូនជ្រាបបន្ថែមលើនេះយើងខ្ញុំក៏នឹងមានវាគ្មិនសំខាន់ៗជាច្រើនទៀតដែលនឹងផ្ដល់ព័ត៌មានផ្លែកៗលម្អិតផងដែរអំពីថាតើមានព្រឹត្តិការណ៍ផ្លែកៗធំៗគួរឲ្យកត់សម្គាល់អ្វីខ្លះដែលបានកើតឡើងចំពោះប្រជាជាតិខ្មែរនិងប្រទេសកម្ពុជាក្នុងអំឡុងពេល1ឆ្នាំដំបូងនៃឆ្នាំ1999ពេលដែលកងទ័ពយួនចូលឈ
ដោយលោកអ្នកនាងបានជ្រាបស្រាប់ផ្លោះហើយថាប្រជាពលរដ្ឋខ្មែររាប់លាននាក់បានដឹងបានឮបានឆ្លងកាត់បានជ្រាបអំពីព័ត៌មានទាំងនេះខ្លះបានឃើញព្រឹត្តិការណ៍សំខាន់ៗទាំងនោះក៏ប៉ុន្តែព័ត៌មានពិតទាំងនេះនៅរាយប៉ាយកប់តែក្នុងខ្លួននៃបុគ្គលម្នាក់ម្នាក់ដែលជាជនរួមជាតិរបស់យើងខ្ញុំនៅគ្រប់ទិសទីដោយពុំបានប្រមូលយកមកកត់ត្រារួមដើម្បីទុកជូនកូនខ្មែរជំនាន់នេះនិងជំនាន់ក្រោយឲ្យបានដឹងជាផ្លូវការន
ជនមេយុយ៉ាងតិចកម្ពុជាក្រោមជាដែនដីរបស់ខ្មែរក៏ប៉ុន្តែសពថ្ងៃកូនខ្មែរភាគច្រើនមិនស្គាល់ភូមិសាស្ត្រទឹកដីដូនតាយើងនេះទេហើយព្រមទទួលស្គាល់ថាកម្ពុជាក្រោមជាដែនដីនៃប្រទេសវៀតណាមនិងបានចាត់ទុកថាខ្មែរក្រោមជាយួនផ្ទុយទៅវិញគេនាំគ្នាទទួលស្គាល់ថាយួនជាខ្មែរទៅវិញសូមចងចាំថាមេដឹកនាំយួនកុម្មុយនីស្តក្រហមហ្នយហូជីមិញធ្លាប់បាននិយាយថាផយូយូគង់តែជឿហេតុនេះដើម្បីកុំឲ្យនរណាគេផយើងបាន ត្រូវតែខ្មែរបច្ចុប្បន្នកត់ត្រាព័ត៌មានពិតរបស់ជាតិយើងទុកហើយរួមគ្នាផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅក្នុងចំណោមយើងជាខ្មែរនៅគ្រប់ច្រកល្ហកឲ្យបានដឹងឮជាប់ជាប្រចាំកុំឲ្យកូនខ្មែរចាញ់បោកគេទៀតបានត្រង់នៃនេះហើយទើបយើងខ្ញុំក្នុងនាមជាអ្នកសារព័ត៌មានឯករាជ្យមិនយកជាតិធ្វើចំនួនដើម្បីចំណេញបំរើប្រយោជន៍បុគ្គល
ទឹកយើងខ្ញុំបន្តរួមគ្នាបំពេញបេសកកម្មដោយស្ម័គ្រចិត្តឥតកម្រៃស្វែងរកនិងផ្សាយព័ត៌មានពិតតទៅទៀតដើម្បីជូនជាប្រយោជន៍រួមដល់ប្រជាជាតិខ្មែរនិងប្រទេសកម្ពុជាយើងខ្ញុំសូមបញ្ជាក់ជូនជាថ្មីថាការដែលលោកអ្នកនាងនៅគ្រប់ទិសទី នៅតែបន្តអធិស្ឋានចំពោះភាពរអាក់រអួលនិងយឺតយ៉ាវរបស់យើងខ្ញុំក្នុងការចេញផ្សាយប្រចាំថ្ងៃហើយលោកអ្នកនាងនៅតែវិលមកតាមដានស្ដាប់ជាបន្តគឺនេះហើយជាកម្លាំងចលករមួយដ៏មានអានុភាពខ្លាំងក្លាបំផុតដែលជំរុញឲ្យសេចក្តីប្តេជ្ញាចិត្តរបស់យើងខ្ញុំក្នុងការបំពេញកិច្ចការមនុស្សធម៌ស្វែងរកព័ត៌មានពិតតទៅទៀតដើម្បីប្រមូលនិងចងក្រងឲ្យបាននូវព័ត៌មានពិតសាជូនលោកអ្នកនាងឲ្យបានជ្រាបជាទីសណ្ដាប់ យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងមិត្តអ្នកស្ដាប់នៅគ្រប់ទិសទីគ្រប់ឋានៈនិងគ្រប់នានាការនយោបាយដែលមានឆន្ទៈស្មោះត្រង់ពិតប្រាកដចំពោះជាតិមាតុភូមិកម្ពុជាសូមឲ្យបានប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការនៅគ្រប់ទិសទីនិងនៅគ្រប់ទិវារាត្រី វិទ្យុ CMN គឺជាសេចក្តីសង្ឃឹមរបស់លោកអ្នកនាងគឺជាប្រភពផ្សាយព័ត៌មានពិតអំពីបញ្ហាវិបត្តិសង្គមខ្មែរនៅកម្ពុជា ហើយលោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងស្ដាប់បទវិភាគនិងសេចក្តីរាយការណ៍សំខាន់ៗជាបន្តទៀតពេលនេះយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងស្ដាប់ចម្រៀងខ្មែរមួយបទដែលមានចំណងជើងថាសំណោកមេត្តាច្រៀងដោយលោកកុយវណ្ណាខ្មែរអ្នកជាតិនិយមមួយរូបនៅប្រទេសបារាំង កញ្ញាយួនគឺជាខ្មែរប្រុសស្រីទាំងឡាយណាដែលមានអំណាចបើដៃឲ្យនិគមជនយួនចូលមករស់នៅពីពេញកម្ពុជាកើនចំនួនដ៏ច្រើនលើសពីចំនួនសរុបនៃខ្មែរម្ចាស់ស្រុកនៅក្នុងសតវត្សរ៍ដ៏ខ្លីខាងមុខនេះដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2017បានប្រកាសលាឈប់ពីតំណែងប្រធានគណៈបកសង្គ្រោះជាតិ គឺលោកប្រកាសឡើងនៅបន្ទាប់តែ11ថ្ងៃប៉ុណ្ណោះពីថ្ងៃដែលហ៊ុនសែននាយករដ្ឋមន្ត្រីបានជំរុញឲ្យរដ្ឋសភាពិចារណាកែប្រែមាត្រា1ចំនួននៃច្បាប់គណៈបកនយោបាយដើម្បីសម្លាប់ជីវិតនយោបាយរបស់លោកសំរងស៊ីនៅក្នុងប្រទេសកម្ពុជាហេតុនេះមានការចោទប្រកាន់ថាហ៊ុនសែនកំពុងបន្តប្រើគ្រប់មធ្យោបាយដើម្បីកំចាត់គណៈបកសង្គ្រោះជាតិ នឹងចង់ក្តោបក្តាប់កែប្រែលទ្ធផលនៃការបោះឆ្នោតជាតិនៅឆ្នាំ2017ខាងមុខឲ្យកាន់តែបានលោកអនុបណ្ឌិតសេសភ័ណ្ឌអ្នកវិភាគឯកក្រេតផ្នែកវិទ្យាសាស្ត្រនយោបាយនៅប្រទេសកាណាដាមានព័ត៌មានសំខាន់ៗវិភាគជូនជ្រាបអំពីបញ្ហានេះដូចតទៅ ជាបឋមខ្ញុំកាណាចំបាទសូមតាត់ថ្វាយបង្គំពិធីរានុធិរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទសេងសុផុនមានកិត្តិយសជាថ្មីម្ដងទៀតវិលមកជួបបងប្អូនប្រិយមិត្តអ្នកស្ដាប់តាមរយៈនេតិស្វែងយល់ពីទស្សនៈនយោបាយប្រកបនិយមពីយុវជនខ្មែរជំនាន់ថ្មីសម្រាប់វេទិកាកសិកម្មបែបនេះខ្ញុំបាទនឹងលើកឡើងពីហេតុការណ៍ដែល
ตั้งแต่ชื่อชาลยกจัดตุกดะตามด่านสถานการณ์อยู่บายในกรมปฏิกรรมเชื่อยืงคือนิจโอกาสสำคัญนำไปสวรรค์ยลไปบ้านซีจำเริ่มเป็นแทนเตี๋ยในวัยใดกระปงกาลังคือเทรานุเทระกรบอ้อยบอกโอนยืนจนนำเชื่อถึงอ้อยยังดังหายกาปีเปิดทำไมทำไมนี่มันเป็นกรณ์แต่ในขนมนิติประดิบัติให้หนึ่งนิติตุลาการเตะแทนลงยุโรปไปหุ่นแสนแต่แต่ประกันดับไรได้หรือก็ประในวัยใดกี่หากกฏทาเจียบรอกคลั่งในวัยใดกี่ตุสใดเนี่ยนโยบายเจียสกอลแต่ในยีธาอำนาจประดิบัติ ปัจจัยทำไมนี่เด็กนองรถเพียคือโลกในยุโรปในอุนแสนนักบาลจำนายเปย์อย่างจรานเด็กนองนู้นมันเนี่ยอันนี้แต่ดับปรามในตีแต่งบุพเพนตีให้รถเพียนรถเพียโลกเอกมรดกบาลปราบอ้อยกอดชอบปัจจัยโลกในยุโรปในบาลซ่อมมันต่อรถดาวน์ใส่สับในตีให้อัตนาในการยีนู้นคือเจียปิซาในบุรอกลังในยังหาตัดสตรองแมนเด็กนองปิซากาตูดปัจจัยเด็กนองปิซาตัวใส่ในโยบายคือปิซาระบบจวนปัจจัยแต่บานยีอย่างคลั่งและขนมรถเพียขนมในดับใบเพียนประดาวดอนสมัยเจ็ดขณะปะปิจิจวนเด็กอ้อได้กระพงแต
ដែលទីកន្លងនោះគឺមិនស្ថិតនៅក្នុងខ្សែចក្រភពរបស់លោកនាយរដ្ឋមន្ត្រីទេហើយគាត់បាននិយាយក្នុងន័យនាមជាអ្នកដឹកនាំដែលផ្ដាច់ការតែម្ដងន័យនេះហើយដែលខ្ញុំកាលណាខ្ញុំបានចង់លើកយកមកពន្យល់បញ្ជាក់ថាតើការវិវត្តចុងក្រោយនេះតើលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចង់បានអ្វីហើយតើអ្វីខ្លះដែលគាត់អាចធ្វើបានហើយតើក្នុងនាមអ្នកវិជាតបតៃគូគិតគូអ្វីខ្លះដើម្បីស្ដារតាមការជាតិឡើងវិញ ចំណុចទី1គឺអ្វីដែលគាត់បាននិយាយចំនួន ត្រូវដែលនៅក្នុងជួររបស់ខ្លួនទេនេះគឺជាច្បាប់ធម្មជាតិនៅក្នុងពិភពលោកអានេះបើអ្នកវិជ្ជាបណ្ឌិតគាត់និយាយថាមេរោគដែលនៅក្រៅខ្លួនជាមេរោគដែលយើងអាចកម្ចាត់និងការពារបានប៉ុន្តែមេរោគនៅក្នុងខ្លួនគឺជាមេរោគដែលវិជ្ជាបណ្ឌិតចាប់អារម្មណ៍ច្រើនជាងគេ នេះគឺជាច្បាប់ធម្មជាតិនៅក្នុងពិភពលោកហើយនៅបើអ្នកវិជ្ជាបណ្ឌិតគាត់និយាយថាមេរោគដែលនៅក្រៅខ្លួនជាមេរោគដែលយើងអ្នកគ្មាននរណាអាចគេចរួចទេថាជំងឺឈឺថ្កាត់ឬក៏ពេទ្យបល្ល័ងអ្វីដែលកើតឡើងនៅក្នុងសារពាង្គកាយយើងវាតែងតែមានមេរោគពីរគឺមេរោគនៅក្រៅខ្លួនហើយនិងមេរោគនៅក្នុងខ្លួនប៉ុន្តែវិជ្ជាបណ្ឌិតភាគច្រើនគាត់ធ្វើកុសលវិច័យភាគរោគសញ្ញានៃជំងឺភាគច្រើនគឺគាត់យកឈាមរបស់យើងនឹងទ
ដែលកាចឆាវហើយបើយើងមិនបានពិនិត្យឲ្យបានច្បាស់លាស់ឬក៏មានវិធានការទប់ស្កាត់ទេវាអាចនឹងរាលត្បាតខុសដល់ធ្វើឲ្យជីវិតរបស់យើងម្នាក់ៗស្លាប់បានក្នុងទិសដីនយោបាយដូចគ្នាដែរក្នុងលទ្ធិប្រជាធិបតេយ្យប្រៀបបាននឹងជំងឺដែលគេមានការវិភាគទៅលើមេរោគហើយនៅក្នុងខ្លួននោះបានដល់អន់ហើយមិនងាយមានមេរោគនឹងកើតឡើងទេនេះគឺជាសង្គមប្រជាធិបតេយ្យប៉ុន្តែសង្គមដោយកម្ពុជាយើងដែលអ្នកវិទ្យាសាស្ត្រនយោបាយមិនហៅថា
ตัวตายคนกับหลักการหรือก็ชี้จับตายเมียนในช่วงคือการดักน้อมหนึ่งถึงเบอร์พร้อมเตียงวิกายวิจารจัดว่าโลกในยุโรปไปคนแทนสักไงนี้การเจ็บบาดจมื้อเมรุกนักนองครวนคือมีเพียบสมกสมานให้มันตอนสกอลมุกสัญญาจะบาดลูกถ้าตาเมรุกนองครวนนั้งเวียนนั้งการล้างระเบนาให้อายสำลับตัวใส่เรียนกายระบอบมนุษย์นั้งคอยสลับบานอย่างตอนฮอนกับบานได้จำนวนนี้ให้ได้ยื่นสเก็ตเคืองท่ากบจมเฮียนระบอบโลกในยุโรปไปคือมีการบารม บารมคลางนั่งเหมือนเม้นบารมเมรุกนักกล่าวครวนเตคือบารมคลางนั่งลำปีเมรุกนักนองครวนคือเมรุกนักนองจูถนัดขณะปะระบอกกว่านั้นก็โดยเจียกนองรัฐบาลระบอกกว่านั่งเพราะแต่มันยกฉบับเจียทอมให้โยกกุมนัดครวนไอ้ได้เจียกระดับใดได้หรือก็เจียสตรองแมนหรือก็จิตประชาหนึ่งเจียทอมโดยเฉพาะให้บางเจียก้าสวรรค์เมรุกนักนองครวนนั่งคือปีบะหนึ่งโรคเคยให้เมรุกนักครวนนั่งอาจไปประหาบานกรุเปเวเลียกวิญญาณตีดึงอ่ะ จำนวนนี้คือเจียจุ่มหลักซอยระบบโลกในยุโรปไปวันแทนตัวเองคือจิการดักน้อมดักซอยเพราะได้ไปได้สำคัญสำหรับยื่นได้เมื่อเคยประโยชน์เจียจุ่มท้อมคือยื่นบารมคลังนะสำหรับยื่นกินเนื้อเพี้ยคือยื่นเมื่อเคยให้สำหรับประเทศจนตัวตายคลักก่อนเมื่อเคยคลักก่อนเมื่อเคยตอนใต้สำหรับเนื้อเวียนยกต้นเนื้อเวียนยกต้นหล่อเพี้ยจานเกี่ยบานกิจเวทีปฏิกรรมเจียโปรเกเมื่อเคยถ้ารถไถบานมวยเดิมเหมือนบ้านยกฉบับเจียท้อมเจียบแท้ตะลากามหลายเกลียดกาดเกยยกเลยกระดา ดอลลาร์คือมันอาจทำน้อยพอลอสำหรับเกณฑ์นักกฎเบนชไนเต้ในยุคเคยท้ากัมพูชีตัวตัวเนี่ยเป็นยุคต้นในเมียนโกนทัวเมียนซาลาทัวไฮนึงเนี่ยเป็นยุคต้นได้ลอเดสมอตรองนั่นคือเมียนเต็งเมียนเต้ยังเมียนแต่เนี่ยเป็นยุคต้นได้เชียร์ก้าเปียจานบรรยายได้เจอจุดหมายซอยระบายยืนตลอดมองการดักนวมแต่กดเจียมเพื่อครบยางนำไปไกลบ่มบะเมโรครองครูนั่นคือยุคเคยเพื่อมองจานลองไห้เจ็บแสคือเจียมเพื่อหน้าไว้มุ้ยนำไปคอยเคย ซอกเคยขมเอาไปจับหลวงนี่คือเจียวิธีกาปีระบบโลกยุโรปไตรคือเปกวัดเทอร์คือซอกเคยขมเอาเต้สู้หลังกดกุมจัดแต่แบบขมเอากับมันขมเอาซอมันสปอในจีบปัวประเพคือปีบะโลกากุมจัดพอได้วิธีได้กวัดเทอร์นี่เจียวิธีได้เหมือนเมนเจียวิธีระบบพิจิตรมันดัดได้เคยมันดัดแต่เลยเมโรเวจมือเต้
ជាវិធីដែលធ្វើតាមនឹកឃើញតាមចិត្តរបស់ខ្លួនតែប៉ុណ្ណោះដូច្នេះនេះជាបញ្ហាក្នុងនាមយើងជាកូនខ្មែរអ្នកស្នាជាតិឥស្លាមទឹកដីយើងបារម្ភថានៅពេលដែលដំរីចូលគ្នាគឺស្លាប់តែសមោចហើយដំរីនោះគឺជាដំរីនៅក្នុងជួរគណៈបកប្រជាជនទាំងអស់ហ្នឹងគឺកូនចៅរបស់លោកយុវរ័យហ៊ុនសែនហ្នឹងពួកគាត់មានអាវុធមានកម្លាំងមានអង្គរៈមានក្រមមានបពុតេរីនខ្លួនចំណែកក្រមផ្សេងគឺជាក្រមអហិង្សាក្រមសន្តិភាពនិយម មិនមានអាវុធមានតដៃទេមានតដងបកាតែប៉ុណ្ណោះដូចជាក្រុមគណៈបកសង្គ្រោះជាតិជាដើមគឺតស៊ូតាមជាដងបកាដូច្នេះវាអត់មានអីបង្ហូរឈាមប៉ះពាល់អីច្រើនទេចំពោះពីក្រុមនេះហើយលោកហ៊ុនសែនក៏មិនខ្លាចក្រុមនេះប្រមាណដែរប៉ុន្តែអ្វីដែលសំខាន់នោះគឺលោកហ៊ុនសែនជាយាមកាច់បំបាក់ជាប្រៃរបស់គណៈបកនេះក្នុងន័យដើម្បីស្ដារជាប្រៃរបស់គណៈបកប្រជាជនប៉ុន្តែអ្វីដែលគាត់ធ្វើនោះគឺមិនមែនជាការស្ដារទេបើយើងនិយាយជាភាសា
ก็บ้านเชียร์เยี่ยมผมเรียกกับไฮบอลโลกสองหนึ่งสี่ได้เชียร์ประเทศกันละปัสสุขเจียดการเรียกไฮนั่นคือมีสเปียร์เบียทวนโทเหมือนเต้นโดยเชียร์ไฮแต่ตักดอลคือก่อนหนึ่งถักคลอหรือก็ในปิยอตลอดตลาดกาเราไปได้สร้างกรมแจงก่อนหนึ่งระเบอเตี้ยระเบอตัวสมบัติระเบอโลกสองหนึ่งสี่ได้กวาดสควอลเตียงประมาณให้กวาดดังระหดดอลธาตีสนาการทอมระเบอกระปัสสุขเจียดนั่งชั่วระเบอโลกสองหนึ่งสี่จะดามการในเยี่ยแบบนี้เชียร์กาพลันไม่บันยึงถักพลันเพราะถ้านิยมไตรค
ជាមួយនឹងការបញ្ជាការដែលគេយកលុយទៅដាក់ខ្មែរគឺនិយាយថាយកមិនបានគិតមិនបាននិយាយភាគច្រើនវាថាភាគគណៈមិនបានតាំងចិត្តគឺអាចេតនាប៉ុន្តែអ្វីដែលគាត់និយាយហ្នឹងគឺគាត់គិតរួចហើយគាត់និយាយចេញមកហើយនិយាយចេញមកគឺក្នុងលក្ខណៈសម្រាប់ចិត្តមុនតឡាការទៅទៀតគឺជាការជឿជ្រែកទៅលើអំណាចតឡាការ បណ្ដាប្រទេសជាតិបតីដោយសាររដ្ឋអាមេរិកឬក៏ប្រទេសផ្សេងៗទីកាណាដាប្រទេសអូស្ត្រាលីជាដើមបើមាននយោបាយរំត្រីមានប្រសាសន៍ជាសាធារណៈមុនការសម្រេចចិត្តរបស់តឡាការដូចនេះគឺគេនឹងដកចេញពីតំណែងភ្លាមគេអត់បានទុកយូរទេព្រោះប្រទេសគេតឡាការរបស់គេគឺឯករាជ្យហើយមន្ត្រីបុគ្គលណាក៏រៀងបង្ហាញបានទេព្រោះជាតឡាការដែលមានវិជាជីវៈច្បាស់លាស់គឺធ្វើដើម្បីប្រយោជន៍ជាតិហើយពួកប៉លីសទាហានទាំងអស់នោះក៏គេមិនហ៊ានទៅប៉ះព
ការពីអធិបតេយ្យភាពជាតិការពីព្រំដែនបូរណភាពទឹកដីហើយមានទូនាទីជាអព្យាក្រឹតមិនចូលកាន់ជើងក្រុមនយោបាយនេះឬក៏ក្រុមនយោបាយនោះទេនេះជាចំណុចដែលយើងមើលឃើញទីមួយហើយចំណុចដទៃទៀតដែលយើងមើលឃើញគឺដូចជាការបង្កាត់ច្បាប់មិនអោយប្រធានគណៈបកដែលមានការកាត់ទោសពីតុលាការអាចដឹកនាំប្រធានគណៈបកបានហើយនៅចំណុចនេះនៅក្នុងប្រទេសមានការវិវត្តហើយលទ្ធិប្រជាធិបតេយ្យដូចជាប្រទេសកាណាដាប្រទេសសហរដ្ឋអាមេរិក ยังได้ออกเหนือการอายุดาเปียเติมทวีกาเกี่ยวอายุโยกเกี่ยวกับลิขิตคอโต้ปีตลาการลิขิตคอโต้นั่นคือเมียนในทาตาเยื้องได้เมียนผัววัดเลือกจบโต้นั่นตายังพอดอายุกาเวียนเอาพวกกาได้ยังจบโต้เมียนอายุกาเวียปีชนะใบชนะบุญชนะเดือนพรำชนะยังไงดาเปียนำใบซอมรมเลียในผัววัดอายุกาโต้นั่นหรือก็ตายังกระปุกจบเมียนโต้ในตลาการ
ទេអញ្ចឹងមកគេត្រូវការសម្បត្តិកតទោនឹងហ្នឹងគឺការងារទូទៅមិនចាំបាច់ធ្វើដល់តំណាងរាស្ត្រមិនចាំបាច់ធ្វើដល់នយោបាយរដ្ឋមន្ត្រីបេតិកជនប្រធានគណៈបកនយោបាយទេគាត់នឹងត្រឹមមកការងារតូចតាចហ្នឹងក៏គេត្រូវការលិខិតកតទោនដែរហើយកម្ពុជាយើងក៏មានដូចគ្នាគឺមានដូចគ្នាប៉ុន្តែកន្លងមកយើងឃើញហើយទោះនៅប្រទេសកម្ពុជាយើងមិនមែនជាទោះដោយនៅប្រទេសគេទេ លោកសំស៊ីធ្លាប់មានទោសនៅឆ្នាំ2018ដែលគេចោទថាដកប្រគល់ព្រំដែនបំផ្លាញយ៉ាងទៅមិត្តភាពមើលឆ្នាំរវាងខ្មែរវៀតណាមប៉ុន្តែក្រោយមកគឺត្រូវបានគេមកសាត់លើកលែងទោសវិញព្រោះអានឹងវាជាទោសនយោបាយមិនមែនជាទោសបទអក្រិតឬក៏ទោសដែលតុលាការរកឃើញតុលាការឯករាជ្យដែលគេរកឃើញថាមានទោសបទអក្រិតនោះក៏មិនមែនដែរហើយចាប់តាំងពីឆ្នាំ2019 2015ទៅដល់ 2016 2017នេះលោកសំស៊ីក៏នៅតែជាអ្នកទោសនយោបាយដដែលព្រោះកំហុសខុសឆ្គង ទាំងបទចតកម្មការបរិហាគេទាំងពីរទាំងបីទាំងបួនគឺជារឿងទាក់ទងនឹងប្រធានគណៈបកមេដឹកនាំគណៈបកឬក៏អិសរជនក្នុងគណៈបកគួរប្រជែងគ្នាដើម្បីឲ្យមានសម្លេងគ្រប់គ្រងពីប្រជាជនហើយម្ខាងទៀតគេធ្វើរិទ្ធិចរិតគូធ្វើលកលការតែម្ខាងទៀតខាងមានខ្នងគឺតឡាការរបស់ខ្លួនហើយតឡាការនោះគឺធ្វើតាមដែលបទបញ្ជានយោបាយពេលចតប្រកាន់ពីអ្វីមួយហើយតឡាការក៏សម្រេចចឹងគឺមិនបានធ្វើតាមវិជ្ជាជីវៈរបស់ខ្លួនទេដូច្នេះល
ตักเซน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 ตัก
ហើយក្រុមគណៈបកមួយទៀតនៅតែចាញ់ដដែលរដ្ឋដល់ពីរដងឯណោះហើយនៅតែយកអំណាចរបស់ព្រះមហាក្សត្រដែលមានយោធាជាអ្នកគ្រប់គ្រងបិក្រោយនោះមករំលាយគណៈបកណាក៏ដោយដែលអាហ្វីលីអេតតែមានទំនាក់ទំនងជាមួយលោកតាក់សិននឹងរដ្ឋសព្វថ្ងៃនេះគឺជាសាវតានៃការរំលាយគណៈបកនៅប្រទេសថៃតែនៅកម្ពុជាយើងតែមានហេតុការណ៍ដូចនោះទេគឺកកគ្នាដូចមេញដីព្រោះថាគណៈបកសព្វថ្ងៃគឺមានតែពីរតែធំធំនិងមានតំណាងរាស្ត្រនៅក្នុងរដ
ជាមួយព្រះមហាក្សត្រថៃគឺគាត់គ្នាឆ្ងាយណាស់រដ្ឋធម្មនុញ្ញរវាងប្រទេសថៃនិងប្រទេសកម្ពុជាគឺមានលក្ខណៈស្រដៀងគ្នាចង់ 99ក៏ដោយប្រជាជនកម្ពុជាយើងមិនឃើញថាការអនុវត្តរដ្ឋធម្មនុញ្ញដែលមានហ្នឹងគឺមិនអនុវត្តតាមទេហើយអ្នកវិភាគអ្នកជំនាញក៏ដោយប្រជាជនកម្ពុជាយើងមិនឃើញអ្នកឯងព្រះមហាក្សត្រថ្មីយើងហ្នឹងត្រូវបានគេយកមកប្រើប្រាស់គ្រាន់តែជាឧបករណ៍នយោបាយដែលយើងគួរឲ្យសោកស្ដាយហើយបើយើងប្រៀបធៀបធ្វើឲ្យដូចប្រទេសថៃដែលព្រះមហាក្សត្រគេជាអគ្គមេបញ្ជាការកងទ័ពអញ្ចឹងកងទ័ពទាំងអស់គឺគោរពព្រះមហាក្សត្រណាស់
ទីវិរិយត្រីកម្ពុជាយើងគឺអត់ទេរដ្ឋធម្មនុញ្ញនិយាយផ្សេងតែការអនុវត្តផ្សឹងការអនុវត្តគឺគណៈបកប្រជាជននិងការដឹកនាំក្រុមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីសែនប្រប្រាស់គ្រប់យន្តការទាំងអស់មិនថាឡើយ
ហើយអ្វីដែលយើងឃើញជាឧទាហរណ៍ជាក់ស្ដែងមួយចំនួនគឺគណៈបកសង្គ្រោះជាតិបានតវ៉ាឬប្រជាជនវៀតណាមបន្តវាខុសច្បាប់ដែលបន្លំចោះឈ្មោះបោះឆ្នោតគុំសង្កាត់មានប្រមាណ4500នាក់គោចបោគឺចោទលេខាដោយប្រធានគោចបោហើយនិងលេខារបស់គាត់បដិសេធលទ្ធផលក្នុងការធ្វើបង្កេត
ហើយគណៈបកសង្គ្រោះជាតិខាងនាយកដ្ឋាននីតិកម្មដើម្បីការបោះឆ្នោតសេរីនិងយុត្តិធម៌នោះបានប្តឹងទៅក្រុមប្រឹក្សាធម្មនុញ្ញដើម្បីជួយបកស្រាយពីឈ្មោះដែលគ្មានលក្ខខណ្ឌត្រឹមត្រូវប៉ុន្តែត្រូវបានគេចោះឈ្មោះចំនួន4 ដោយនេះដែលកំផែលជាងគួរជបតទៅទៀតចំណុចនេះគឺយើងឃើញបាត់ហើយជាឧទាហរណ៍ដែលយើងមើលឃើញជាក់ស្ដែងដូច្នេះសមាជិកគួរជបតទៅបីគាត់មកពីកំផែងណាក៏ដោយសវត្ថិភាពទៅខ្លួនក្រុមគ្រួសារខ្លួនជារឿងធំណាស់ដែលយើងត្រូវតែជួយហើយយើងត្រូវតែគិតត្រូវតែយល់ហើយនាំគ្នាស្វែងយល់អ្វីដែលលោកយល់បានសំខាន់កំពុងធ្វើនេះគឺគោលបំណងតែប៉ុណ្ណឹងគឺដើម្បីកែប្រែសំឡេងឆ្នោត ហើយឲ្យគោចបោះនោះប្រកាសតាមអ្វីដែលគាត់ចង់បានទោះបីជាជនតែបានសម្រេចចិត្តរួចហើយថាមិនគ្រប់គ្រងគាត់ជានាយករដ្ឋមន្ត្រីមិនគ្រប់គ្រងឲ្យគាត់ដឹកនាំប្រទេសប៉ុន្តែគាត់នឹងធ្វើកែកលៃគោចបោះសម្លេងឆ្នោតឲ្យខាងតែបានគេជៀងឲ្យគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតរួចហើយគាត់ប្រកាសមិនទទួលស្គាល់លទ្ធផល នេះជាអ្វីដែលយើងមើលឃើញហើយជាអ្វីដែលខ្ញុំអាចជួយវិភាគដើម្បីជាពន្លឺបញ្ញាដល់ប្រធានាធិរៈគ្រប់អង្គប្រិយមិត្តអ្នកស្ដាប់ទាំងអស់អ្នកនយោបាយបងប្អូនជនរួមជាតិទាំងអស់គ្រប់និន្នាការគណបកដែលយើងស្រឡាញ់ប្រយោជន៍ជាតិធំយើងត្រូវធ្វើដូចអ្វីដែលលោកផ្លាតូគាត់និយាយថាយើងមិនគួរឲ្យតម្លៃបុគ្គលជាងតម្លៃនៃសច្ចភាពទេ ហើយប្រទេសកម្ពុជាអាចចូលបានគឺយើងទល់មាននីតិរដ្ឋហើយជាតម្លៃសកលហើយពុទ្ធជាម្ចាស់បង្រៀនយើងឆាធម៌អវេរកតិធម្មចារីបើយើងគោរពបរិបត្តិធម៌ធម៌នឹងរិះសាយើងដូច្នេះចំណុចនេះជាមេរៀនសំខាន់ណាស់សម្រាប់ជនរួមជាតិទាំងអស់ចឹងក្នុងជួរគណៈបណ្ណាក៏ដោយបើយើងនៅតែបន្តលើកបន្តបុគ្គលនោះនឹងសម្រាប់យើងទេថ្ងៃក្រោយព្រោះទីការគ្រប់គ្រងការលើកបន្តការអែបអបដែលវាខុស ដូច្នេះដើម្បីសម្រាប់ទិភាពតើខ្លួនរបស់យើងចឹងរយៈខ្លីនិងរយៈពេងចូលយើងនាំគ្នាមកគោរពធម៌គោរពច្បាប់គោរពក្រឹតក្រមដើម្បីជាប្រយោជន៍រួមរបស់ជាតិយើងទាំងអស់គ្នាសម្រាប់បទពិភាក្សារបស់ខ្ញុំកាលណាខ្ញុំបាននៅពេលនេះក៏សូមស្ដាប់បញ្ចប់តែប៉ុណ្ណេះហើយបើអស់លោកអ្នកស្ដាប់ចង់តាមដានភាពផ្សេងៗសូមអញ្ជើញទៅកាន់គេហទំព័រ www.sophonseng.info ឬក៏សូមចូលក្នុង Google Cambodia Leadership Skills នឹងបានឃើញបទពិភាក្សាផ្សេងៗជាច្រើនសម្រាប់ថ្ងៃនេះខ្ញុំកាលណាសូមថ្លែងមកគម្រាបនិងសូមជម្រាបលា ទស្សនៈបុគ្គលិកអំពីជីវិត លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះជាថ្ងៃអាទិត្យដែលបាននៅទីស្វែងយល់អំពីទស្សនៈបទប្រជិតអំពីជីវិតដែលវិទ្យុ CMN តែងតែផ្សាយជូនដែលមានវាគ្មិនកិត្តិយសគឺត្រដាច់ជគុណបណ្ឌិតហុកសវណ្ណប្រចាំអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអាលនៃប្រទេសកាណាដាថ្ងៃនេះវិទ្យុ CMN បានមិនមុនត្រដាច់ជគុណមកជួបលោកអ្នកស្ដាប់តាមរយៈកម្មវិធីផ្សាយប្រចាំថ្ងៃអាទិត្យដែលមានប្រធានបទថ្មីមួយដែល
ដល់ជាប្រធានបတ်ថ្មីមួយជូនលោកអ្នកស្ដាប់ហើយនឹងធ្វើបတ်វិធីសូមនិមន្តប្រដាយជប៉ុន ខ្ញុំបាញ់ចម្រោះមកលើពិភពអង្គនោះហើយ
ពី
ជាសម្ដែងសូមឆាណែលគុណដែលជ្រើសជ្រើសចំពោះប្រដាប់ជគុណបណ្ឌិតហុកសវណ្ណប្រចាំអធិការវត្តខ្មែរកាណាដាប្រចាំទីក្រុងម៉ុងរីអានៃប្រទេសកាណាដាដែលព្រះអង្គបានមានធរៈដឹកការក្បោះក្បាយតេតិនទៅនឹងបញ្ហាដែលខ្មែរស្វែងរកមេដឹកនាំពិតប្រាកដនោះសូមអរព្រគុណប្រដាប់ជគុណ លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយដែលលោកអ្នកនាងកំពុងស្ដាប់នៅព្រឹកនេះចាប់តែត្រឹមនេះតែមុននឹងជម្រាបលាខ្ញុំនៅសរឹមនឹងសហការីរបស់យើងខ្ញុំសូមអរគុណនិងសូមជូនពរសូមឲ្យលោកអ្នកនាងមិត្តអ្នកស្ដាប់នៅគ្រប់ទិសទីប្រកបតែនឹងសុខភាពល្អជីវភាពរុងរឿងសេចក្តីសុខសុភមង្គលជារៀងដរាបតទៅកុំបីឃ្លៀងឃ្លាតឡើយ ខ្ញុំជាក្រុមសមាជិកនៃវិទ្យុ CMN សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះលោកអ្នកនាងសប្បុរសជនទាំងអស់គ្រប់ទិសទីដែលបាននឹងបន្តផ្ដល់វិភាគទានជាថវិកាសម្ភារៈនិងជាកម្លាំងកាយចិត្តមតិយោបល់ជួយជ្រោមជ្រែងដល់កម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងខ្ញុំឲ្យកាន់តែល្អប្រសើរដើម្បីជាប្រយោជន៍រួមជួយដល់ប្រជាជាតិខ្មែរ